អាគារ Blue Bay Resort and Condominium គឺជាគម្រោងអាគារខុនដូនិងរីសតដ៏ប្រណិតដ៏លេចធ្លោមួយនៅទីក្រុងព្រះសីហនុដែលមានទីតាំងស្ថិតនៅជាប់ឆ្នេរឯករាជ្យអាគារមួយនេះមានកម្ពស់ប្រមាណ38ជាន់ដែលត្រូវបានអភិវឌ្ឍជាគម្រោងចម្រុះដែលរួមបញ្ចូលទាំងលំនៅឋានខុនដូសេវាកម្មសណ្ឋាគារហាងលក់ទំនិញនិងកន្លែងកម្សាន្តផ្សេងៗគម្រោងអាគារមួយនេះត្រូវបានផ្ដល់ជូននៅបរិក្ខារទំនើបទំនើបជាច្រើនរួមមានដូចជា អាងហែលទឹកនៅលើដំបូល កន្លែងហាត់ប្រាណភោជនីយដ្ឋាន ហាងកាហ្វេ បារនៅជាប់នឹងឆ្នេរសមុទ្រផ្សារទំនើប ប្រព័ន្ធសន្តិសុខ24ម៉ោង និងចំណតរថយន្តដោយសារតែជាទីតាំងដ៏ល្អប្រសើរនៅជាប់នឹងឆ្នេរសមុទ្រ Blue Bay អាចបានផ្ដល់ជូននូវទេសភាពសមុទ្រដ៏ស្រស់ស្អាត និងភាពងាយស្រួលនៅក្នុងការធ្វើដំណើរទៅកាន់តំបន់ទេសចរណ៍សំខាន់ៗរួមទាំងច្រកចេញទៅកាន់កោះរ៉ុងនិងកោះរ៉ុងសន្លឹមផងដែរគម្រោងមួយនេះត្រូវបានគេចាត់ទុកថាជាគម្រោងអចលនទ្រព្យមួយដែលមានសក្តានុពលខ្ពស់សម្រាប់ការស្នាក់នៅនិងការវិនិយោគដោយសារតែការរីកចម្រើននៃវិស័យទេសចរណ៍និងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងទីក្រុងព្រះសីហនុជួបខ្ញុំនៅវីដេអូបន្ទាប់សូមអរគុណសូមគោរពលា។